ជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំនាំពុកម៉ែបងប្អូនទៅលេងប្រាសាទពមិលាទាំងអស់គ្នាប្រាសាទណាមួយពួកខ្ញុំមានការងារនៅនឹងប្រាសាទនោះផងបាទហើយក៏ចង់ណែនាំបងប្អូនឲ្យស្គាល់នៅភោជនីយដ្ឋានខ្មែរមួយកន្លែងនៅជិតប្រាសាទបឹងមិលានឹងតែម្ដងហើយភោជនីយដ្ឋាននោះគឺមានឈ្មោះថាបឹងមិលាបាទដែលស្ថិតនៅក្នុងភូមិបឹងមិលាស្រុកស្វាយលើខេត្តសៀមរាបដែលមិនឆ្ងាយប្រមាណពីប្រាសាទទេបងប្អូនបើសិនជាបងប្អូនធ្វើដំណើរចេញពីប្រាសាទមកវិញមកហ្នឹងមកក្រុងសៀមរាបវិញណាគឺនៅខាងស្ដាំដៃហើយក៏មិនចូលទៅជ្រៅដែរបងប្អូនគឺនៅជាប់នឹងថ្នល់ធំហ្នឹងតែម្ដងកន្លែងទៅខាងស្ដាំដៃហ្នឹងគឺឃើញខ្ពស់ផុតព្រៃចេញមកតែម្ដងនៅពេលដែលចូលមកដល់ក្នុងភោជនីយដ្ឋាននេះបងប្អូនណាគឺខ្ញុំពេញចិត្តមែនទែនការរៀបចំការតុបតែងអីផ្សេងៗការដាំដំណាំការដាំផ្កាលម្អជុំវិញភោជនីយដ្ឋានគឺពិតជាមានភាពទាក់ទាញហ្នឹងហើយហើយបើយើងក្រឡេកមើលទៅអាគារនៃភោជនីយដ្ឋានបងប្អូនគឺគេសាងសង់តាមលំនាំផ្ទះបុរាណខ្មែរដែលផ្ទះនេះគឺជាប្រភេទផ្ទះគេហៅថាផ្ទះកឹងផ្ទះកឹងគឺជាប្រភេទផ្ទះដែលមានដំបូលពីរជាន់ណាបងប្អូនហើយចំណែកឯទ្វារវិញគឺគេធ្វើទ្វារធំធំហើយផ្ទះកឹងខ្លះគឺមានទ្វារដល់ទៅ4ទៀតផងចំណែកផ្ទះកឹងនេះគឺមានទ្វារ3បើតាមដំណាលបុរាណមកគឺផ្ទះកឹងគឺជាផ្ទះសម្រាប់លោកអ្នកដែលមានបុណ្យស័ក្តិយុហ្នឹងបងប្អូនគាត់រស់នៅចំណែកការតុបតែងផ្នែកផ្សេងៗទៀតបងប្អូនគឺគាត់មានការច្នៃប្រឌិតណាស់នេះគាត់យកសម្ភារៈប្រើប្រាស់ដែលផលិតដោយបងប្អូនវិជាកសិករហ្នឹងមកតុបតែងលម្អនៅខាងក្រៅផ្ទះបាទនៅខាងលើផ្ទះក៏មានតុបតែងដែរចាំបងតិចខ្ញុំនឹងបង្ហាញវីដេអូខាងលើផ្ទះឲ្យបងប្អូនមើលឥឡូវគឺកំពុងអង្គុយចាំក្រុមការងារដែលពួកគាត់មកមិនទាន់គ្រប់គ្នាទេមិនទាន់ជុំគ្នាអញ្ចឹងនៅចាំពួកគាត់សិនហើយនេះគឺជាផ្ទះបាយរបស់គេបងប្អូនគឺស្អាតណាស់ខ្ញុំអត់ហ៊ានចូលថតខាងក្នុងទេបន្ទប់ទឹកគឺស្អាតណាស់មានអនាម័យល្អហើយនេះជាទិដ្ឋភាពដែលយើងមើលពីខាងក្រោយផ្ទះទៅនេះមានដំណាំលក្រីមានដើមចេកមានអីអញ្ចឹងជុំវិញផ្ទះទាំងអស់ហើយនេះគឺជាផ្នែកខាងក្រោយនៃភោជនីយដ្ឋានបាទមានស្រះទឹកមានកន្លែងអង្គុយលំហែមានកន្លែងបោះតង់ទៀតបងប្អូនសម្រាប់បងប្អូនដែលចង់បោះតង់ហ្នឹងហើយកន្លែងនេះក៏គេមានរៀបចំការទទួលបោះតង់ដែរគឺបោះនៅខាងក្រោយភោជនីយដ្ឋាននេះតែម្ដងហ្នឹងហើយបងប្អូននោះគឺមានទឹកទេសភាពស្អាតដែរមើលឃើញភ្នំកលែនមើលឃើញអីទៀតខ្ញុំមានពេលថតច្រើននេះដោយសារអីបងប្អូនគឺពួកខ្ញុំអត់បានកក់គេមុនទេអញ្ចឹងមកដល់ភ្លាមអញ្ចឹងគឺពួកគាត់ត្រូវការពេលដើម្បីរៀបចំតុករៀបចំអីទទួលពួកខ្ញុំហ្នឹងហើយនឹងមហោបចាប់ដើមកំងបដាបដាហើយអញ្ចឹងទៅក៏ទៅរងចាំសិនបើសិនជាយើងបានកក់មុនគឺយើងមកដល់បានញ៉ាំតែម្ដងបាទហ្នឹងអត់អីទេពួកខ្ញុំក៏អត់មានជាតោមិនញ៉េញអីដែរវាចំណេញពេលដែរសម្រាប់ខ្ញុំធ្វើវីដេអូមួយផងឆ្លៀតធ្វើវីដេអូហើយឥឡូវមហោបក៏ធ្វើចិត្តរួចហើយបងបងក៏កាត់ត្រៀមឡើងទៅខាងលើហើយដូចដែលខ្ញុំបានជម្រាបពីខាងដើមមកបងប្អូនថាធុយនីយដ្ឋានខ្មែរហ្នឹងហើយគឺគាត់លក់ជាមហូបខ្មែរទេហើយក្រៅពីមហូបគឺមានភេសជ្ជៈមានកាហ្វេមានអីផ្សេងៗនៅខាងក្រោមដែរគឺមានបារមួយខាងក្រោមនេះហ្នឹងឥឡូវគឺពួកខ្ញុំចាប់ផ្ដើមឡើងទៅលើអញ្ចឹងបងប្អូនឡើងទៅមើលទស្សនីយភាពផ្ទះនៅខាងលើម្ដងឥឡូវយើងឡើងមកដល់ខាងលើហើយបាទបងប្អូនការតុបតែងគឺមិនចាញ់ខាងក្រោមទេហ្នឹងហើយដូចខ្ញុំបានប្រាប់ពីខាងដើមថាផ្ទះកឹងគឺមានទ្វារធំធំហើយនេះគឺជាប្រភេទដំបូលខាងលើដំបូលពីរជាន់បែបហ្នឹងបងប្អូនតាមផ្ទះកឹងប្រក់ក្បឿងអញ្ចឹងគឺស្រស់ស្អាតមែនទែនបច្ចៈភ្នែកល្អណាស់ហើយទស្សនភាពជុំវិញផ្ទះទៀតបងប្អូនគឺដាំដើមឈើមានដំណាំមានអីទៅឆឹងទៅឆៃអញ្ចឹងទៅយើងវាទឹកមានរំថាស្លាស់បងប្អូនដែលយើងនៅទីក្រុងពេលដែលយើងចេញទៅវាលទៅតំបន់អញ្ចឹងម្ដងគឺបច្ចៈភ្នែកចំមេឃភ្លៀងរិចរិចផងងល់ស្លាហើយចោលចោលមកបក់មកហើយហើយហ្មង
ថតថតជុំវិញផ្ទះក៏លេងទៅផ្ទះអ្នកជិតខាងបងប្អូនហើយដើរមកកាក់ផ្លែឡើងពេញម្ដងមកកាក់តម្បាយពិតជាមើលហើយនឹកឃើញវល់មែនទេគិតថាមេតិចតិចអញ្ចឹងបានវល់មែនទេអាចារ្យមកជិតតម្បាយជិតមកកាក់នេះអូជាដូចណាពុំតែសម័យរឿងវល់មែនទេនេះក៏ស្រាប់តែគេលើកមកហូបម្ដងអញ្ចឹងផ្អាកសម័យសិនបងប្អូនទៅហូបបាយសិនហេវហើយបាទនឹងមកហូបដៃពួកខ្ញុំកំងមានពងចិនត្រីប្រមាមានលុកលាក់សេកូមានឆាគ្រឿងមានលំជូលំជូនឹងជ្រះល្អណាបងប្អូនដាក់មកស្វាងចេះមកងួយដេកតិចតិចចឹងអញ្ចឹងហើយមានឆ្អឹងជំនីគោអាំងបើយើងមានសាច់គោអាចឆ្អឹងជំនីអាំងអញ្ចឹងហើយផុសថែមស្រាក្រហមម្នាក់មកកែទៅដើម្បីកម្ដៅពួកនេះតិចបាទតបពីញ៉ាំហើយក៏ឈោសម្រោឲ្យស្រក់ពោះសិនដើម្បីបន្តដំណើរជាងទៅក្រុងសៀមរាបវិញហើយនេះគឺជាទិដ្ឋភាពនៅខាងក្រោយផ្ទះបងប្អូនចាំមើលពីលើទៅបាទអរគុណបងប្អូនសម្រាប់ការទស្សនាជួបគ្នាវីដេអូក្រោយ